Cambodian Idol រដូវកាលទី5នាំមកជូនផ្ដាច់មុខដោយស្រាបៀរគ្រុឌគ្រុឌឡៃហើយសច្ចៈកៃឡា V Active សូមស្វាគមន៍ជាបន្តមកកាន់កម្មវិធីប្រឡងចម្រៀងរបស់ពេញនិយមលំដាប់ពិភពលោក Cambodian Idol រដូវកាលទី5វគ្គឡៃសូសម្ដាទីប្រិមត្តទស្សនិកជននេះគឺជាវគ្គប្រកាសលទ្ធផលសម្រាប់វគ្គ Live Show សប្តាហ៍ទី2ក្នុងចំណោមអ្នកទាំងអស់គ្នាទាំង11រូបនឹងមានអ្នកដែលត្រូវចាក់ចេញពីកម្មវិធីហើយក៏អ្នកដែលអាចបន្តក៏នៅតែមានពីកម្មវិធីក៏សូមថ្លែងអំណរគុណដល់អ្នកឧបត្ថម្ភផ្ដាច់មុខដោយគ្រុឌឡៃរសជាតិស្រាលសន្ទន់ស្រស់បំផុតពេលវេលាល្អនៅតែពេលវេលាជាមួយគ្រុឌសូមពិសារដោយការទទួលខុសត្រូវវិអាក់ទីវភេសជ្ជៈកីឡាដំបូងគេបង្អស់របស់ប្រទេសកម្ពុជាបំពេញជាទឹកបានល្អនិងលឿនជាងទឹកធម្មតាឥឡូវនេះសូមក្រុមការងារយកលទ្ធផលមកកាន់វេទិកាបាទសូមអរគុណលោកស្ពីរ៉តក្រោយពីការបង្ហាញសមត្ថភាពរបស់បេក្ខជនទាំងអស់ក្រោយពីការផ្ដល់យោបល់ពីគណៈកម្មការហើយក្រោយពីការផ្ញើសារគាំទ្រពីទស្សនិកជនឥឡូវនេះសម្រាប់វគ្គ Live Show សប្ដាហ៍ទី2នេះមានបេក្ខជនម្នាក់ដែលត្រូវចាក់ចេញពីកម្មវិធីដូច្នេះសម្រាប់អ្នកដែលអាចបន្តទៅរាត្រី Live Show សប្តាហ៍ទី3បានទៅលើបានទៅលើសនមេងលាសម្រាប់អ្នកដែលមានឱកាសរីករាយនៅក្នុងសប្តាហ៍នេះបន្តទៅវគ្គក្រោយទៀតបានទៅលើបានទៅលើអមសរៃគុតតាអមសាទរបាយខាករីអមសរៃគុតតាទស្សនិកជនគិតមិត្រ
ីនៅពេលនេះមានបេក្ខជននិងបេក្ខនារីចំនួន3រូបហើយដែលគេទទួលបាននៅមហាកម្មពីទស្សនិកជនហើយអាចបន្តដំណើរទៅកាន់វគ្គ Live Show សប្តាហ៍ទី3ហើយអ្នកទី4ដែលមានឱកាសអាចបន្តដំណើរទៅកាន់វគ្គ Live Show សប្តាហ៍ទី3សូមអបអរសាទរអបអរសាទរមកអេនជូលសូមចូលរួមអមសាទរអេនជូឡាអាចបន្តទៅវគ្គ Live Show សប្តាហ៍ទី3យើងនៅសល់បេក្ខជនជាច្រើនទៀតដែលអាចបន្តក្នុងចំណោមបេក្ខជនដែលរងចាំមតិផលអ្នកដែលអាចបន្តទៀតគឺថៃនរៈបណ្ឌិតអបអរសាទរបេក្ខជនថៃនរៈបណ្ឌិតអាចបច្ចុប្បន្នមកទៅកាន់វគ្គ Live Show សប្តាហ៍ទី3ប្រិយមិត្តទស្សនិកជនជាទីមេត្រីសម្រាប់អ្នកបន្ទាប់គឺជាអ្នកទទួលបាននៅមហាឱកាសបោះជំហានឈានឆ្ពោះទៅកាន់វគ្គ Live Show សប្តាហ៍ទី3បាទទៅលើបាទតលើអបមនរៈសូមចូលរួមអបអរសាទរបេក្ខជនអបមនរៈអាចបន្តទៅព្រះឡាយសូសម្រាប់ទី3បេក្ខជនចំនួន6រូបហើយដែលអាចបន្តនៅសល់តែបេក្ខជន4រូបតែប៉ុណ្ណោះអ្នកដែលអាចបន្តបានទៅលើទឹកសេរីវឌ្ឍនាអរសាទរបេក្ខជនវ័យក្មេងទឹកសេរីវឌ្ឍនាអាចបន្តបោះជំហានទៅកាន់វគ្គ Live Show នៅសប្តាហ៍ទី3ទស្សនិកជនជាទីមេត្រីនៅមានបេក្ខជនដែលមានសមត្ថភាពជាបន្តទៀតដែលមានវាសនាអាចបង្ហាញខ្លួនសាជាថ្មីម្ដងទៀតនៅវគ្គ Live Show សប្តាហ៍ទី3ជាបន្តទៅទៀតនេះសូមអបអរសាទរដល់អបអរសាទរដល់នួនបូរ៉ាសូមចូលរួមអបអរសាទរបេក្ខជននួនបូរ៉ាយើងនៅសល់តែបេក្ខជនបាទ3រូបឬក៏បេក្ខនារី3រូបតែប៉ុណ្ណោះដែលរងចាំលទ្ធផលអ្នកដែលអាចបន្តជាមួយកម្មវិធី Cambodian Idol រដូវកាលទី5ជាបន្តទៀតបានទៅលើកែវបច្ច័នមុនីអបអរសាទរបៃខានារីកែវបច្ច័នមុនីអាចបន្តឈ្មោះទៅកាន់ព្រះឡាយសូសប្តាហ៍ទី3ប្រិយ
ជាទីមេត្រីស្របពេលដែលស្នាមញញឹមនិងភាពរីករាយបានកើតមានឡើងចំពោះបេក្ខជននិងបេក្ខនារីជាច្រើនរូបនៅពេលនេះក៏មានបេក្ខនារីចំនួន2រូបទៀតកំពុងតែទន្ទឹងរង់ចាំនៅការប្រកាសលទ្ធផលនិងផ្ដល់ឱកាសពីមហាជនដែលជាគណៈកម្មការទី5ទូតទាំងប្រទេសកម្ពុជាយើងពិតណាស់មិនចង់ឃើញរូបភាពនេះកើតឡើងទាល់តែសោះព្រោះសុទ្ធសឹងតែមានសមត្ថភាពដូចគ្នាប៉ុន្តែលក្ខខណ្ឌគឺជាលក្ខខណ្ឌហើយសម្រាប់អ្នកដែលអាចបន្តបោះជំហានឈានឈ្មោះទៅកាន់វគ្គ Live Show នៅសប្តាហ៍ទី3បាទទៅលើសូមចូលរួមអបអរសាទរបេក្ខនារីអង្គវិជ្ជការអាចបន្តទៅវគ្គ Live Show សប្តាហ៍ទី3ហើយក៏សូមចូលរួមសោកស្ដាយបាទសម្រាប់បងអូនស្រីនាថបាទបើទោះបីជាបងអូនល្អការផ្ដល់នៅ comment បាទល្អល្អប៉ុន្តែយ៉ាងណាក្ដីការផ្ញើសារគាំទ្រពីទស្សនិកជនជាការសម្រេចចិត្តហើយបងអូនមិនបានបន្តក៏មិនមែនបងអូនមិនមានសមត្ថភាពប៉ុន្តែផ្ទុយទៅវិញបងអូនបានទទួលការគាំទ្រពីទស្សនិកជនសង្ឃឹមថាបងអូនមិនបោះបង់ឱកាសនេះទេបងអូននៅតែខិតខំប្រឹងប្រែងតស៊ូជំនះរាល់ឧបសគ្គដើម្បីឆ្ពោះទៅរកក្តីសុបាយណាបាទអរគុណស្រីនាថសម្រាប់ការចូលរួមជាមួយនឹងកម្មវិធីប្រឡងចម្រៀងរបស់យើងឥឡូវស្រីនាថមានអីជាការចង់និយាយអរគុណទៅកាន់បងប្អូនទស្សនិកជនសូមអញ្ជើញចា៎ជាដំបូងនេះខ្ញុំសូមអរគុណដល់ក្រុមគ្រួសាររបស់ខ្ញុំដែលបានមកគាំទ្រនិងខ្ញុំសូមអរគុណដល់មិត្តភក្តិទាំងអស់គ្នាដែលតែងតែលើកទឹកចិត្តឲ្យខ្ញុំមកប្រកួតនេះអរគុណដល់អ្នកគាំទ្ររបស់ខ្ញុំហើយក៏សូមអរគុណដល់គណៈកម្មការទាំង4រូបដែលបានផ្ដល់ឱកាសឲ្យរូបនេះខ្ញុំបានមកដល់វគ្គ Live Show នេះខ្ញុំសង្ឃឹមថាបងប្អូននៅតែចងចាំនឹងខ្ញុំហេសរីនាតនៅក្នុងដួងចិត្តបងប្អូនទាំងអស់គ្នាផងដែរអរគុណបាទប្រិមត្តទូតទស្សនិកជនយើងពិតជាមិនចង់ឃើញនូវទស្សនវិជ្ជាបែបនេះប៉ុន្តែយ៉ាងណាជាការសម្រេចចិត្តរបស់បងប្អូនទស្សនិកជនទូទាំងប្រទេសមួយទៀតពួកគាត់សិតតែមានសមត្ថភាពហើយពួកគាត់បានចំណាយពេលវេលាជាច្រើនរហូតដល់ចិត្តកន្លះឆ្នាំធ្វើការហាត់រៀនចា៎ហាត់សមរស់នៅជាមួយគ្នាប្រៀបបាន3ដូចជាបងប្អូននឹងគ្នាប៉ុន្តែឥឡូវនេះសម្រាប់កម្មវិធីក៏មានម្នាក់ទៀតដែលត្រូវចាក់ចេញពីកម្មវិធីហើយក៏នៅមានបេក្ខជនបន្តបន្ទាប់ទៀត
ប៉ុន្តែយើងនឹងស្វែងរកបេក្ខជនដែលមានសមត្ថភាពដើម្បីកាន់ឬក៏ខ្លាយទៅជាម្ចាស់ពាននៅក្នុងកម្មវិធី Cambodian Idol រដូវកាលទី5នេះសង្ឃឹមថាប្រិយមិត្តទស្សនិកជនទាំងអស់គ្នានឹងឆ្លាក់ឈ្មោះហេតស្រីនាថនៅក្នុងក្រៅបេះដូងរបស់ទស្សនិកជនហើយនៅតែចងចាំថាស្រីនាថគឺជាបេក្ខជនឆ្នើមដែលពោពេញទៅដោយសមត្ថភាពប្រចាំកម្មវិធី Cambodian Idol រដូវកាលទី5យកឱកាសនេះក៏សូមថ្លែងអំណរគុណដល់ស្រាបៀក្រុតក៏ដូចជាភេសជ្ជៈប៉ូវកម្លាំងចាសូមអរគុណដល់ភេសជ្ជៈកីឡា V Active និងភេសជ្ជៈប៉ូវកម្លាំងក្រុតហើយក៏សូមថ្លែងអំណរគុណទៅដល់គណៈកម្មការទាំងអួនរូបបាទដែលបានផ្ដល់ឱកាសនិងសម្រិតសម្រាំងបេក្ខជនល្អៗយើងនឹងជួបគ្នានៅកម្មវិធី Cambodian Idol រដូវកាលទី5វគ្គ Live Show សប្ដាហ៍ទី3ថាតើនឹងមានអ្វីប្លែកវិញ្ញាសាអស្ចារ្យដល់កម្រិតណាយើងនឹងជួបគ្នានៅសប្ដាហ៍ក្រោយចាយកកាលនេះសូមអរគុណសង្កេតថ្មីម្ដងទៀតដល់ប្រិយមិត្តទស្សនិកជនទាំងអស់ដែលចំណាយពេលវេលាដ៏មានតម្លៃចាចំណាយទាំងថវិកាចូលរួមគាំទ្រនៅកម្មវិធីចាប្រឡងចម្រៀងលំដាប់ពិភពលោក Cambodian Idol រដូវកាលទី5នេះហើយរងចាំមើលថាតើនៅសប្ដាហ៍ក្រោយបេក្ខជនឆ្នើមឬក៏ក្របពេជ្រទាំង10គ្រាប់របស់យើងនឹងជួបប្រទះប្រឡងប្រជែងគ្នានៅក្នុងវិញ្ញាសាអ្វីខ្លះហើយតើអ្នកធ្វើបានល្អជាងគេដូច្នេះពីកម្មវិធី Cambodian Idol រដូវកាលទី5សូមអរគុណសូមគោរពលាលាត្រីសួស្តីខេមបូឌៀន Idol រដូវកាលទី5នាំមកជូនផ្ដាច់មុខដោយរាបៀក្រុតក្រុតលៃហើយសេចក្ដីកីឡា V Active